បាទមកទៀតហើយបាទជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់បាទដែលនិយមគាំទ្រនៅបណ្ដាញសង្គម YouTube បាទថ្ងៃនេះផងដែរបាទខ្ញុំមានវីដេអូមួយទៀតហើយបាទដែលពាក់ព័ន្ធជាមួយនឹងកំហូចបាទម៉ាស៊ីនត្រជាក់ម៉ាក panasonic បាទស៊េរី2015បាទហើយចំណែកវីដេអូមួយនេះដែលខ្ញុំចេញថ្ងៃនេះបាទគឺជាវីដេអូដែលងាយស្រួលក្នុងការចុះចូលជាទីបំផុតបាទសូម្បីតែបងជាអ្នកប្រើបាទជាអ្នកប្រើម៉ាស៊ីនត្រជាក់ដែលជួបនៅបញ្ហានេះគឺអាចធ្វើខ្លួនឯងបានបាទបាទឥឡូវនេះខ្ញុំបាទសូមពេលវេលាបន្តិចដើម្បីធ្វើការដោះបំបែកនៅម៉ាស៊ីនត្រជាក់ Panasonic នេះ
សូមជម្រាបផងដែរថាចំពោះម៉ាស៊ីនត្រជាក់ម៉ាក panasonic ប្រភេទ inverter មួយនេះបាទដែលវា error code H19 នោះបាទគឺវាមានបញ្ហាទៅលើដុំកង្ហារបាទគឺដុំកង្ហារកាំងឬខូចបាទហើយចំណែកម៉ាស៊ីនត្រជាក់មួយនេះដែលខ្ញុំកំពុងតែជួសជុលនេះបាទគឺវាខូចដុំកង្ហារបាទគឺវាអត់កាំងនោះទេបាទហើយខ្ញុំបាទក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ផងដែរថាខ្ញុំអត់បានថតក្នុងការសកម្មភាពបដូរដុំកង្ហារនោះទេបាទដោយសារតែខ្ញុំថតម្នាក់ឯងបាទគឺខ្ញុំកាត់ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាម៉ាស៊ីនត្រជាក់នេះបាទគឺខូចដុំកង្ហារបាទឥឡូវនេះឃើញថាម៉ាស៊ីនត្រជាក់ panasonic នេះបាទគឺលេង error code ទៀតហើយបាទគឺវាដំណើរការត្រឹមត្រូវវិញហើយបាទហើយជាចុងក្រោយខ្ញុំបាទសូមខន្តីអភ័យទោសបាទពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលនិយមគាំទ្រនៅបណ្ដាញសង្គម YouTube បាទបើសិនជាខ្ញុំបាទខុសឆ្គងនៅប្រការណាមួយបាទសូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលាបាទបាយបាយជួបគ្នាវីដេអូក្រោយ